អ្នកទៅប្រាក់មានដែនកំណត់និងរង្វាន់ដ៏ច្រើនសន្ធឹកធាប់ទៀតលោកអ្នកនឹងអាចផ្លាប់ដូរទ្រុសទូថ្មីអេក្រង់ 32 inch iPad 2កាន់ក្នុងដៃអ្នកណាថាមិនលួយទ្រុសសាប់ដៃ ប្រាំរយហាសប្រាំស្មើនឹងឧបករណ៍អេលិចត្រូនិកiPad 2មួយគ្រឿងប្រាំមួយរយហកសប្រាំមួយលោកអ្នកនឹងទទួលបានទូរស័ព្ទដៃiPhone 4i មួយគ្រឿងភ្លាមៗប្រហែលរយកៅសប្រាំបួនម៉ូតូ Suzuki Smart V នឹងក្លាយជារបស់លោកអ្នកឈ្នះងាយងាយទឹកប្រាក់សុទ្ធឬរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ទាំងនេះសូមចូលទៅកន្លែងផ្ញើសារវាសអឹមឌីផ្ញើទៅកាន់2403កម្មវិធីពិសេសនេះសម្រាប់តែអតិថិជនមកគោលតែប៉ុណ្ណោះនេះជាអតិថិជនឈ្នះរង្វាន់កាលពីវគ្គមុន